ទីគោរពដោយឡែកខេត្តមណ្ឌលគិរីគឺថាចាំមានអ្នកទៅទស្សនាគឺក៏ដើរលេងកំសាន្តនោះគឺបណ្ដាបណ្ដាហើយសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះខណៈពេលដែលកិត្តិកម្មចុងខែមិនិនានេះចាសសេវាស្នាក់នៅប្រហែលជា 50%ទៅហើយត្រូវបានភ្ញៀវក៏បន្តទុកមុន ខេត្តមណ្ឌលគិរីត្រូវបានគេសង្កេតឃើញថាមានអ្នកទេសចរចូលមកលេងបណ្ដាបណ្ដាហើយខណៈដែលថ្ងៃបុណ្យចូលឆ្នាំខ្មែរតែម្ដងអាចនឹងមានចំណែកទេសចរជាច្រើនសម្រុកមកលេងកំសាន្តព្រោះកត្រឹមតែចុងខែមានានេះទេសេវាស្នាក់នៅប្រហែលជា 50%ទៅហើយត្រូវបានភ្ញៀវក៏បន្តទុកមុនចំណែកភ្ញៀវខ្លះបានចកតាំងពីអំឡុងបុណ្យចូលឆ្នាំចិនឯណោះនៅក្នុងក្រុងសាត់មនោរមបានពិនិត្យឃើញថាអាជ្ញាធរក៏បាននឹងកំពុងរៀបចំសោភ័ណភាពរបស់ទីក្រុងឲ្យបានល្អស្អាតជាងនេះដែលមានដូចជាការសម្អាតបរិស្ថានពន្លឿនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗក៏ដូចជាស្ថាបនាពង្រីកផ្លូវបន្តស្ថាបនាវិមានឯកភាពឲ្យកាន់តែស្រស់ស្អាតនៅចំណែកឯនៅតាមតំបន់ទេសចរនានាពិ
ការនៅកោដដៅទេសចរទាំងនេះឲ្យកាន់តែសប្បាយរីករាយថែមទៀតអ្នកគ្រប់គ្រងរមណីយដ្ឋានសមុទ្រឈើក្នុងក្រុងសែនមនោរម្យលោកប៉ិនសេតវិរៈបានឲ្យដឹងថាសម្រាប់រមណីយដ្ឋានសមុទ្រឈើដែលបានផ្គត់ផ្គង់សេវាស្នាក់នៅផងដែរនោះមានភ្ញៀវកក់បន្ទប់ទុកមុនប្រហែលជា 80% ទៅហើយដើម្បីស្នាក់នៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខក្នុងនោះដែរភ្ញៀវទេសចរប្រមាណ40%បានកក់បន្ទប់តាំងពីអំឡុងបុណ្យចូលឆ្នាំចិនមកម្ល៉េះលោកបន្តថាអ្វីដែលប្លែកដែលនឹងផ្ដល់ជូនជាអ្នកទេសចរមកទស្សនានោះនឹងស្នាក់នៅក្នុងរមណីយដ្ឋានសមុទ្រឈើទាលនេះឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះគឺជាការនាំមកនៅក្រុមរបាំជនជាតិភាគតិចភ្នំមកសម្ដែង3ថ្ងៃជាប់គ្នាបង្កលក្ខណៈឲ្យអ្នកទេសចរអាចរំលេងកំសាន្តសប្បាយជាមួយនឹងបងប្អូនជនជាតិដើមភាគតិចនិងអាចជួលសម្លៀកបំពាក់ជាជនជាតិដើមភាគតិចមកស្លៀកពាក់ថតរូបជាអនុស្សាវរីយ៍បន្ថែមទៀតផងដែរលោកយល់ឃើញថាវិស័យទេសចរនៅក្នុងខេត្តមណ្ឌលគិរីពិតជារីកចម្រើនខ្លាំងប៉ុន្តែយ៉ាងណាក៏ដោយលោកក៏បាននឹងកំពុងសហការជាមួយនឹងអាជ្ញាធរខេត្តចង់ធ្វើឲ្យវិស័យទេសចរនៅខេត្តមណ្ឌលគិរីចា៎កាន់តែមានចរន្តល្អជាងនេះថែមទៀតដោយបច្ចុប្បន្នភ្ញៀវទេសចរមកលេងនិងកំសាន្តជាច្រើនថ្ងៃចានៅចុងសប្តាហ៍និងឱកាសនៃថ្ងៃឈប់សម្រាកបុណ្យទាននិងមិនមានជារៀងរាល់សប្តាហ៍នោះទេលោកកសៀងសឿនប្រធានមន្ត្រីទេសចរខេត្តមណ្ឌលគិរីបានឲ្យដឹងថានេះឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរខាងមុខខេត្តមណ្ឌលគិរីអាចនឹងមានភ្ញៀវចាំមកកប់សម្រាប់កំសាន្តព្រោះចាក់បើតាមស្ថិតិចាមានភ្ញៀវកក់បន្ទប់ស្នាក់នៅប្រហែលជា 50% ទៅហើយក៏ត្រឹមចុងខែមីនានេះសូមបញ្ជាក់បងផងដែរថាសម្រាប់តំបន់រមណីយដ្ឋានសមុទ្រឈើគឺជាកោដៅទេសចរជាមួយដសានពេញនិយមនិងល្បីល្បាញរបស់ខេត្តមណ្ឌលគិរីដោយកោដៅមួយនេះភ្ញៀវទេសចរអាចទៅលេងកំសាន្តនិងទៅទស្សនាកោដៅទេសចររហូតទៅដល់ពីរកន្លែងដែលកន្លែងទាំងពីរនោះសុទ្ធសឹងតែមានអ្នកវិនិយោគចាបានរៀបចំហេដ្ឋារចនាសម្ព័ន្ធយ៉ាងស្រស់ស្អាតជាត្រៀមទទួលភ្ញៀវទេសចរមកសម្រាប់កំសាន្តផងដែរ